và hay នេះសិតតាលោកពីលោកតាមកពីភ្នំពេញឬក៏នៅទីតាំងកន្លែងនេះផ្ទាល់បងមកពីពេញអូមកមកនៅនេះបងអូមកពីកំពង់ស្ពឺគាត់ច្អល់ចេះខ្ញុំចូលអញ្ចឹងនឹងហ្នឹងឯណាខាងមិនសើបងជួយបន្ថយអីកូននេះបងបើលខំសាក់ដាក់អីកូនត្រូវផ្លាក់ទៅបងបងបងបាទកែកូនកលាស់កូនក្មុំបាទស្រស់ស្អាតមែនតើបាទគាត់ថាថ្ងៃអាពាហ៍ពិពាហ៍ហើយយុគមិញនេះមកដល់ពុកម៉ែបងប្អូនហើយមកដល់តំបន់នេះអត់មានសេវាទេបាទស្មាតមកពិធីមានសេវាទេមានមិត្តហ្វូនបាទជីកមកពីអាកន្លែងផ្លូវចុះនោះជីកមកឡាន2ឡានឡុងនៅមុខខ្ញុំទៅតាមក្រោយហើយគាត់ជីកឲ្យមានស៊ូប្រាចុះទៅដល់កន្លែងនេះខ្ញុំឃើញឡានចាំមានឡានក្រុងឲ្យឈប់មកកណ្ដោខ្ញុំចុះស៊ូពីបងការទីសវណ្ថាឡៃណាហ្នឹងហ្នឹងហ្នឹងខ្លួនឯងឆ្លងស្ទឹងមួយទៀតបាត់ដល់មើលទាំងឡុង2 300ម៉ែត្រទៅមុខខំជីកតាមលើពួកឯងហើយគាត់ឃើញយើងជីកតាមគាត់ថាអញបើកឲ្យលឿនកំពុងថាអញតន់អើទៅតែអ្នកដេញដេញពីងាប់ទៅដេញនោះត្រូវអាផុតផ្លូវទៅដល់អាផ្លូវអស់លីងផ្លូវសោះអាផ្លូវអាចេះតូចមកឈប់បាទឈប់គឺគេថាអូថ្ងៃបើកអត់តន់អញយើងទេខ្ញុំថានៅតែមួយគីឡូទៀតរត់ចោលហើយមកវិញបាទបងមកវិញជិះឡានមកកាត់ទឹកបាទអូបាទតស៊ូណាស់ជិះមកកានៅក្តារព្រៃហ៎មិនដល់ពេលអញ្ចឹងឡើងទៅលើចុងឈើមិញថត selfie មកប៉ុបចុងពីឋានសួគ៌មកការទីសវត្ថាបាទបើមានសួគ៌ប៉ាខាងប៉ាកូនកំមុំមកណាកូនកន្លះកូនកំមុំកូនកំមុំបាទបើមុខម៉ាក់ប្រហែលមុខបាទសវត្ថាបាទនេះប៉ាកូនកំឡោះកូនកំឡោះដូចទៅពុកបាទអូអពុកនោះចង់ក្មេងជិះកូនផងអត់ទេក្មេងមែនទេចូលក្រៅអូខេមិញនេះគេថាមិត្តភក្តិអញអត់ទេមែនទេប៉ានេះប៉ាជន់ម៉ានេះប៉ាអាយុម៉ានេះពូមិនប៉ាយបង55បាទមិនប្រដៅក្មេងបាទម៉ាក់អាយុម៉ានេះម៉ាក់59អូបាទកុំបានលេអីជួយផងនេះកុំបានលេបាទអីក៏ទៅចាញ់ប៉ាប៉ាស្អាតស្អាតជាងទៅទៅប៉ាស្អាតបាទទៅបីរៀងជួយទៅតែជួយស្អាតដូចជួយពូនោះជួយរៀងជ្រុលនេះបាទមកកុំសើចទេគេសើចជួយទៅផ្នែកទៅឯជើងជួយដល់ស្គាមអត់ទេស្អាតបុយ៉ាក្បែរបាត់ទេនិយាយលេសអីអាជ្រាវជួនចាស់ជ្រាបជាទីនេះទៅឲ្យខ្ញុំហើយបាទខ្ញុំចាស់ទៅគិតមិនរួចទេបាទឥឡូវគ្រូភ្លេងបាទសុំបាត់អាយ៉ៃប្រើខ្លាយមកបាត់មកបាទគឺតាខេ01មកឃើញមុខខេ01ហ្នឹងគឺបាទអត់ទេស្មាត់ទៅយ៉ាងដល់ដល់សងខាងបាទអូបាទអាយចង់ចូលទៅដាក់ទីមកខ្ញុំសូមលើកដៃឡើងគោរពម្រាមទាំង10អោនសេរសាសូមលើកដៃឡើងគោរពម្រាមទាំង10អោនសេរសាគោរពចំពោះអង្គលោកមេបាលោកយាយលោកតាជាធំប្តីក្រុមកូនកលាស់និងកូនក្រមុំកំពុងតែផ្ទឹមក្នុងរោងចៃគេៀបកុំប្រកបឲ្យលើកដៃស្ញាក់ដែរ
គេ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 គចាំជំរាបសួរចាំដល់លោកឪពុកអ្នកម្ដាយលោកយាយលោកតាពួកគាត់ច្រៀងហូនដល់ខាងនេះសុខសប្បាយទេទៀនចាបងចាសុខសប្បាយទាំងអស់គ្នានេះកាត់សក់ឲ្យមានមកអំពីនេះលោកសាច់ក្រទៀតណាចាសុខអ្នកម្ដាយចាស្រស់ស្អាតណាមានវិថាពេលរកកន្លែងការឃើញណាកញ្ញាភីសវណ្ណថាមានថាជីកមកផ្លូវឲ្យលោកលះផ្លូវផ្លូវចុះតួចុះនិយាយចឹងថ្ងៃណាធ្វើខុសកំណើតទៀតគឺខុសកំណើតថាសួរថាធ្វើនឹងនឹងទៀតខ្ញុំពីរនាក់ឡើងឡើងខ្ញុំនេះទៅអូអូថ្ងៃហ្នឹងឯងឈឺដល់ថ្ងៃឈឺលឿនណាស់ណាដល់ថ្ងៃឈឺលឿនម៉េចអូបែរផ្លិចតើផ្លិចក្នុងមកផ្លិចក្នុងបាទសង្ស័យខ្លួនពីគ្រួសារបានចេញធ្វើខ្លួនណាជំរាបសួរនេះបងប្រុសអឺបងផែសមរិទ្ធបង្កើតនេះបងប្រុសបាទជំរាបសួរបងប្រុសចាបងប្រុសអេដូចចាំឃើញនៅក្រៅអូខេអូមិនមែនទេមែនទេអង្គុយចិត្តមានអូនប្រាក់ក្រហមហ៎អូអូមិនមែនសម័យហ៎បាញ់ចាំគេមកមកខែអង្គរបបេហ្នឹងបាទសង្ស័យរកផ្លូវទៅផ្ទះមិនឃើញពងលុយទឹកផងយុបមិញយុបមិញហ្នឹងមិញហ្នឹងនិយាយតាមត្រង់ទៅលាត់ក្បិនឡើងអស់នៅខាលីអូជើងវែងទេព្រោះខ្ញុំអត់ហ៊ានឡានអត់ហ៊ានមកទេព្រោះខ្ញុំឃើញទឹកហូរខ្ញុំស្មានតាអារបៀបថាស្ពានវាមកតាមមកឡានណាបាទអញ្ចឹងខ្ញុំខ្លាចទឹកហូរហូរទៅឡានហ្នឹងទៅខ្ញុំស្មានអាគីនឹងជ្រោះខ្ញុំមិនដឹងថាវារៀបចឹងទាំងអស់ឯណាខ្ញុំមានហ៊ានមកណាខ្ញុំលាត់ក្បិនឡើងអស់បងខ្ញុំចេះថាលេចហើយលេចហើយលេចលេចទៅលីអូជើងវែងហាញនេះកាមើលមើលព្រៃភ្នំមានណាមើលលុយមកដល់ណាស្រាប់តែងាកទៅវិញឃើញឡានមកតាមក្រោយទឹកទឹកទឹកឥឡូវមកដល់ជួអាអាយបេងពីមុខបាត់ឯងយុបមិញអស់អីគេទីមុខមិញណាយុបមិញរត់ឲ្យរៀបឲ្យខ្ញុំដេកមកបន្ទប់ពីអ្នកបងហេងឡុងក្នុងអាដេកបាទមានស្ប៉ាចូលអីជាមួយដែរអត់ទេពីអ្នកបងហេងឡុងនៅក្នុងអាតង់ហ្នឹងខ្ញុំមុនដេកខ្ញុំប្រាប់ក្នុងឡុងថាបងអើយខ្ញុំប្រាប់ប្រអាយហើយថាខ្ញុំដេកសមុកណាពីឡុងថាអូអញចង់គាត់ខ្ញុំថាខ្ញុំធ្លាប់ដឹងព្រោះខ្ញុំធ្លាប់ទៅខាងមួយផ្ទះមិញនិយាយពីសមុកមកអើមានអាគេបានគាត់ថាអូអញចង់ដេកជាមួយអ្នកសមុកនេះទេហ្នឹងហើយចឹងណាយើឯងតបបានទេផងឡុងនោះមុនអូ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 បងប៊ីអជីមើលបងប្អូនកែស្គាល់បងប៊ីអជីណាអត់និយាយធូរទេបងប្អូនតែចិត្តគាត់គាត់ដាក់កាត់មុខផ្ទះក៏ភ័យដែរមើលសមុខដូចយើងនេះគាត់សមុខតម្លៃនេះអឺចាំមើលចាំមើលបងប្អូនគាត់ខ្យល់ខ្លាំងហើយបងប៊ីអជីទម្ងន់120គីឡូចុះទឹកមិនដាច់ចាបាទអត់លឹកទឹកទេបងប៊ីអជីគាត់មិនដាច់ដោយសារគាត់ខ្លាំងច្រើនណាថ្ងៃក្តៅខ្លាំងខ្ញុំប្រាប់ចាឲ្យគាត់ទៅដេកហាក្តៅដេកហាក្តៅតែប្រម៉ោងគាត់នោះបាច់ខ្លាំងដាក់ឆ្លងជិនចិនបានស៊ីងัวវាមិនដែរបងជឿអត់និយាយប្រឡាក់ជឿអត់ខ្ញុំក៏មិនជឿដែរ
បាទទៀបអបសរអូនចាបងចាអូនឯងដឹងទេថាថ្ងៃនេះលោកធូបផលាមហាសម្បត្តិនៅភូមិសង្វកស្រុកសង្វោនគរមានជ័យព្រៃអរ៉ែងមិនព្រៃហាមកពៀនណានេះរដោប្រលគេព្រៃហាមកពៀនគេដាក់ព្រៃអរ៉ែងមុនបាទលោកបានរៀបចំពីពីកូនប្រស័យរបស់លោកបាទប៉ុន្តែយើងមិនដឹងនឹងម្ដុំណាទេយើងដឹងថាអរ៉ែងព្រោះយើងបើកទ្វារពីមិនសិនណាអូនណាចាឆាប់បើកទៅម្ចាស់បងបាទខ្ញុំបាទទៅពីអ្នកសូមបួងសួងដល់សក្ការៈទេវតាបណ្ដាលើដៃបួងសួងកណាក៏សូមឲ្យឃើញការទីសម្បត្តិថាដូចតទៅបាទឈ្មោះសាឈ្មោះគេពីអ្នកនៃពុនល្បីស្រាប់ហ៎អូដាក់នៅពីមុខខ្លងទ្វារចូលហើយអូដាក់ពីមុខខ្លងទ្វារហើយចាបាទអត់ទេឃើញតែការគាត់រៀបចំបានស្អាតបាទផ្កានេះបងប្អូនមិនមែនផ្កាជួបបងប្អូនសិនផ្កាស្រស់បាទនេះផ្កាតែនមែនផ្កាមែនតែនបាទចាបាទផ្លែឈើនេះក៏ផ្លែឈើមែនតែនដែរបើមិនជឿអូនឯងហូបមកផ្លែមើលអត់ទេផ្លែមែនតែនក៏ទៅបងប្អូនថាជឿបាទសាផ្លែឈើអស់សារមួយទៀតការភីការស្អាតណាហត់មួយមួយចឹងដល់ផ្លូវទៅវិញឆ្ងាយហ៎ច្រកមកធំមកចាំយើងកាត់សក់ហើយចាំច្រកបាទហើយឃើញថារៀបចំបានស្អាតបាទបាទអូបងឯងផ្លូវចូលមកនេះផ្លូវមិនលុយទឹកអីហ៎បាទទៅពេលក្មេងៗទៅទូគាត់ចង់ចាំមើលខ្ញុំណាគាត់ទៅមើលទេបាសខ្ញុំទីទីឡានមកភ័យភ្នែកសមកអត់លុយទឹកមានណាខ្ញុំលុយមានលុយទឹកថាខ្ញុំមានឆ្លងទឹកណាខ្ញុំមិនលុយលើកសពតមកគាត់ថាខ្ញុំចុះពីលុយឡានខ្ញុំថ្មីថ្មី20 30ណាវាឈរណាមកស្ទឹកនោះឈរក៏ជ្រៀវហេវជ្រៀវអូយតែកសោតែកសោអូសាថាដូចទេទីណាមានណាខ្ញុំធំបានគេនិយាយពិតពិតពេកយកខ្ញុំចៃម្នាក់4ពក400 400 400ណាជុំជួយ5មកទៅ400 400ទេខ្ញុំដោលុយចៃអស់ចឹង10000 20អ្នកជាងខ្ញុំប្រាប់ខ្ញុំដើរផុតពីកាហានចិត្តដល់រោងហ្នឹងអ្នកអោតូចមួយនោះបែបមិនទាន់បានលុយបងលុយរត់មកពីក្រោយហ្មងមិញញោមមិញឯងមិនទាន់ទៅសារទេបើសោះទៅមិញឯងសារលើពនាងផងស្អីមិនទៀតខ្ញុំឲ្យវា3000អាសល់មិញហ្នឹងអត់ទៅខ្ញុំដើរចិត្តដល់រោងកាលើវាស្អីប្រាប់នេះវាណែពួកឯងបានតែម្នាក់400ទេមិញខ្ញុំឯង3000ខ្ញុំមិនដល់ដល់ណាខ្ញុំក៏ប្រាប់400ជាងអាធ្លាក់បន្លាយហ្នឹងអូចាំថាខ្ញុំឃើញវាអង្គុយខាន់លុយយំថាអូនឯងថាយំខឹងខ្ញុំចេះថាមកឯងខំទៅស្អប់ក្មេងណានិយាយត្រង់អត់ទេសិល្បៈធម្មតាទេបងប្អូនគេហៅអាចឹងហើយចឹងបានលោកតាវិញទៅគាត់ខ្លាចទៅហៅអាគាត់ដាក់គាត់លោកតាវិញទៅគេហៅលោកតាលោកតាឆ្លាតណាខ្ញុំស្ដាយណាតែខ្ញុំចូលកំឡែងដបងមកខ្ញុំដាក់ឈ្មោះខ្លួនឯងថានិយាយខ្ញុំនិយាយខ្ញុំហើយនិយាយខ្ញុំដាក់ឥឡូវតែជប់មីរហូតតែពិតពួកខ្ញុំមិនមែនមានឈ្មោះអញ្ចឹងទេបងប្អូនតែពួកខ្ញុំសាមានឈ្មោះរៀងៗខ្លួនបាទឈ្មោះប្រុសប្រុសដូចនីក្រូចនីគេនេះតែគាត់នៅរស់គាត់មានឈ្មោះរបស់គាត់ត្រូវតែឡើងគ្នាមកចាំនៅរស់តដាលណាខ្ញុំចាំនិយាយចឹងស្អីចុះថៃបងគេរស់មិនថាគេរស់ចុះចាំមិនថានៅរស់តានៅរស់អាចាឥឡូវនៅទៅរស់តើគាត់នេះក្រោតមិនមែនឈ្មោះអាក្រក់អាក្រោតទេបងប្អូនថាមានឈ្មោះប៉ិតឈ្មោះដើមរបស់គាត់សេនសុបុនសេនសុបុនចាស់បាទសេនសុបុនបាទកញ្ញាអត់កញ្ញាអ្នកនេះគិតនោះឈ្មោះសេនចន្ទាបងប្អូនគេបាទចាហើយនិយាយតយពើចន្ទធូអត់ទេតែឥឡូវសាច់វាអើធ្វើរីកធ្វើអូនិយាយតយសាច់របស់បងប្អូនថាបើក្អូបដែរចាណាខ្ញុំតែដល់ថ្នាក់ហ្នឹងក៏មិនលើទេគាត់ស្អាតទៅធ្វើប៉ុនពីទីមុនណាណាហើយតាក់ស៊ីបាទតាក់ស៊ីយើងហ្នឹងមិនមែនឈ្មោះតាក់ស៊ីទេចាឈ្មោះប៉ុនសារឿងប៉ុនសារឿងបាទបាទគាត់ឲ្យគាត់មានណាគ្រាន់គ្រាន់ឲ្យគាត់មានណាបងប្អូនមានរោគបាទរោគរោគច្រើនរោគច្រើនបងប្អូនទឹកនោមផ្អែមមានរោគមានទឹកផងមានទឹកនោមផ្អែមផងខ្សោយបេះដូងជាបាញ់ឯងឥឡូវប្រឹងជួបប្រៃនឹងធូរជាងមុនឥឡូវចាឥឡូវធូរជាងមុនរបស់ប្រឹងជួបប្រៃហើយខ្ញុំមិនអត់បងឯង
ថាហើយសំបីតាលោកពាក់មីសំបីតាខ្ញុំក៏មានឈ្មោះប៉ាត់នេះគ្រាអានេះគ្រាអត់មានឈ្មោះអត់មានឈ្មោះខ្ញុំនេះខ្ញុំមិនឈ្មោះខ្ញុំទេបងប្អូនបាទឈ្មោះក្នុងវិគិតស្រីសកណ្ដាចាវាសំរូបយើងស្អាតដែរចឹងគាត់អ្នកខែចណាលបាទគាត់អ្នកខែចណាលអីមកឯងអ្នកខែផ្សៃទេមកឯងឈ្មោះអីខ្ញុំអ្នកខែឆ្ងាយឆ្ងាយមកឯងឈ្មោះតាបានតាបានទេគាត់តាបានតាបានឲ្យតាប៉ះបងប្អូនទៅឲ្យគាត់ស្គាល់ចាំចន្ទរាអត់ទេម៉ាក់ឈ្មោះចន្ទរាគាត់ថាគាត់ថាឈ្មោះចន្ទរាលេងមួយអត់ទេឈ្មោះចន្ទរាតើបងប្អូនបាទចាំឯគ្រឿនមែនមានឈ្មោះគេហៅប្រកតកចាំគ្រឿនបងប្អូនឈ្មោះចាំគ្រឿនតែម្ដងចាំគ្រឿនដោយសារអត់ថាដល់បានប្រឡងទៅចូលសិល្បៈនោះចូលតាមខ្សែនេះគ្រឿនហើយនោះនិយាយមកបងគ្រឿនហើយនោះបងឯងអាមួយណាបងឲ្យខ្ញុំបងយកតាមទៀតចាំចាស់ដោយសារខ្ញុំឃើញពីគាត់ពុកម៉ែបើជួបផ្ទាល់ពុកម៉ែបើកំប្រាស់ថាបងប្អូនណាបងពុកម៉ែមើលមកថាគ្រឿននឹងបងខ្ញុំហើយចាដោយសារមុខវាចាស់ជាងខ្ញុំមកបងប្អូនខ្ញុំស្អាតជាងគេទាំងអស់ប៉ុន្តែខ្ញុំឆ្ងល់ដោយសារខ្ញុំកូនដំបងកូនដំបងពុកម៉ែខ្ញុំស្រឡាញ់គ្នាដំបងគាត់ចិត្តចង់ណាបងប្អូនបាទចាំលឹកមើលកូនដំបងមើលបាទអឺគាត់ដំបងមើលបាទចិត្តចង់បាក់គាត់ចិត្តចង់ខ្ញុំមានបន្តបន្តទៀតទេបាទណាត់ញុំការពេញទៅបាទបាច់មកនេះទៀតទេមកក្រោយក្រោយមកឪពុកខ្ញុំបងប្អូននៅកូនម៉ាននេះអេម៉ានកូន7នាក់7នាក់ចាស់ម្ដងមកកាយ7នាក់ទៅទាំងអស់ណាអីបើរាប់តាំងនេះទៀតតាំងពេតនេះអីទៀតនឹង5 10តាយកចេញមកអាប៉ោនោះរឿងមកអពុកជាងគេអ៊ូម៉ានម្នាក់នោះបងបងប្អូនខ្ញុំគឺអាប៉ោឡើងខ្មៅកំណត់ស្គមមុខជ្រុងនោះទៅទៅខាងនេះប៉ែខាងនោះចឹងកូននឹងមកកក់ទីគេបងប្អូនដោយសារជំនាន់ហ្នឹងពុកម្ដាយខ្ញុំទៅមានកូន2នាក់ខ្ញុំហើយនឹងនេះគ្រឿនហ្នឹងហើយនៅលើភ្នំដងរ៉ៃនៅភ្នំដែរនោះអត់មានអីហូបយ៉ាងទៅគាត់អត់ចង់បានកូនទេអត់លើភ្នំមកបើអត់ចង់អត់ចង់ការទេអញ្ចឹងអាប៉ោហ្នឹងកណាត់វាហ្នឹងពុកម្ដាយខ្ញុំលេបឆ្នាំលេបឆ្នាំមកបើឆ្នាំទុកបញ្ចប់វាចេះមកបានហ្នឹងមិនមុខចឹងហ្នឹងអូសល់ពីឆ្នាំតាអាប៉ោហ្នឹងមកអូតែធ្វើបាបគ្នាបាទទៀតអបសរអូនចាបងឥឡូវយើងបានឃើញទៅលោកភពបាឡាមហាសម្បត្តិហើយយើងធ្វើដំណើរហោះរថយន្តកដាតែម្ដងទៅអូនណាចាសរូបលេងបាទសុំបត់ចាក់ដល់ដីបាទមានដាក់បត់សູ້គ្នាទេទៅញ៉ាំស្អីមិញអើលោកប្រលឹកក្រិចក្រូចច្បាច់ចូលដាក់កៅពួកអើយអើយចាប់ពីអបដាដីឯងគូចបាច់ខ្លាញ់ទៅទៅក្រមនេះជិះកន្លែងនោះទេវាខិតឡើងលើបន្តិចខ្ញុំនៅកន្លែងនេះហេដល់លើពេលដល់ព្រៃអរ៉ៃលើហើយព្រៃអរ៉ៃណានោះគូច្បាវិញមកចុកស្មៃអូយពលឡើងតាំងទ្រូងមកជឿរឹកទ្រូងទីអូអត់មានស្នៅពេញចោលលៀតលៀតតាមមកអូនឯងមិនហ៊ានរឹកយកឈើចាក់ទៅអូជឿរឹកទ្រូងទីខ្ញុំហងរឹកញីរឹកញីមកបងរឹកញីរឹកញីណាអូចេះរកកន្លែងកុកខឹង
ៅមិនរួចមែនណាបងប៉ាក់នឹងខ្ទើយទៅវិញអីយ៉ាទៅខ្លួនខ្លួនខ្លួននេះមើលអូយមកពុកមាត់គេលោកអើយអូយលោកអូណាគឺអញ្ចឹងអាប៉ែនឹងអាពិសេសមកគេអីអត់អត់ស្វឹងណាមើលមើលចុំចុំឈរតិចមើលមើលប្រវល់មកចុំមើលប្រវល់មកចុំមើលអូអូគេថាគេស្អាតគេហ្នឹងគុំតាហើយអូខ្ញុំដាក់ទៅមុខមិនរួចផងនេះចុំដៃចុំជើងជួយបីខ្ញុំទៅបន្តិចមកចាខ្ញុំមិនងាយទេខ្ញុំវាឈឺដៃឈឺជើងនេះខ្ញុំដើរទៅកន្លែងកន្លែងព្រំនេះហ៎បីតិចមកផ្លឹបទៅចិត្តទៅលើបាយសំងទៅអូនមកគ្នាស្អីប្តីខ្ញុំនោះនៅផ្លូវកោះកុងណាណាខាងណាហើយប្តីខ្ញុំខាងអីអូប្តីឯងដាក់ឈ្មោះអញ្ចឹងយ៉ាប់ណាហើយគាត់តែសត្រាសត្រាទៅគាត់ឈ្មោះអ៊ំសត្រាចាំបាច់ដកខាងអីប្តីខ្ញុំឈ្មោះកៃដកឈ្មោះកំ plai នោះគាត់ខ្លាចខ្លាចដកខាងញ៉ៃខ្លាចដកខាងអូធ្វើបាបចាយនឹងមើលអូយមកអ្នកកំឡោះជួយជួយបាយខ្ញុំទៅតិចមកប៉ាសុភាភាក៏បានអត់អីយូនឹងទៅលុយវិទំនៀនណាណាបាយមកចង់អូកាលៃរួយឲ្យជួយបាយជួយបាយតិចទៅខ្លួនលើកទៅខ្លួនមកលើកដាក់ដៃពីក្រុមជង្គង់មកអ៊ីនសលើកទៅពេលនេះទៅ3ម៉ោងអូយយូយូយូក៏បើតិចមិនមានសើចថា3ម៉ោងជុំមាសបដៅបដៅឯងអូនសបោមាសអញ្ចឹងមាសចាស់ជ្រូកហើយណែនឹងហៅបងហៅអូនថាជាប្អូនខ្ញុំហ្នឹងណាអូនអ្នកខែតហ្នឹងមកពីពេញណាអ្នកខែនាងពេញពេញហ៎អូននៅពេញខាងណាអ្នកលឿងហើយពេញថៃខាងណាអ្នកលឿងមិនស្អាតមាននៅខាងអូខេហីមកប្រហែលថ្ងៃហ្អេងពីថ្ងៃចាំបាក់ពលឡានហ្នឹងណាបាក់ដែរពលដែរពលផ្លូវចំណងពលទៀតមកមកមកបងក៏បានអស់ហ៎ណាណាអូលោកបងពេញពោះសបិយាពោះនោះពុទ្ធតាក់ខ្លួនគឺបាបគ្នាបងកាត់អំបៃស្បានឯកូនតិចបាត់មានខំផ្លៃអើយបាត់ទៅពីទៅទីឡើងលឹកលឹកទាំងខែលើអឺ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 លោកមកជាកំភើស្គាល់ឯងវើយពីព្រោះធ្វើសាច់ក្រកអឺលក់សពលក់គ្រប់បងប្អូនលក់ទាំងផ្អកលក់សង្កាច់ក្រកមកប្រែនឹងបានទាំងឈរខ្ញុំហ៎ទីធំគេគេនៅអឺយ៉ាអីយីទៅបាក់គ្នាអូអាប់ពេលនេះទីថោខ្លៃបានណានិយាយចាប់ហើយនេះថោខ្លៃស្រីយ៉ាហើយស្រីលីអូលីអូគ្នាគូទៀតនិយាយនេះអូមកស្មៀកចឹងទៅល្អមែនលោកអើយលោកខាងមិនសើអស់ថ្មបង
ងមាសឲ្យតែអ្នកកាត់សក់ស្បូវមាសណាជឿតាអត់មកមកមកអត់ដាក់សេះក្បាត់អញដាក់សេះក្បាត់អញនេះនឹកប្តីនៅរស់ប៉ុណ្ណឹងស្អីគេកុំម៉េះម៉េះមនុស្សយើងតែចេះជួយគ្នាយកអាសាគ្នាអូយក៏គាត់ដាក់បានមិនបានអូអូស្លៀកចឹងហីហេស្លៀកចឹងហីរាប់មុខឆៃយ៉ាងខែកឋិនណាយេទេប្រាច្បាស់ចេះណាអូយលោកអានឡងកលអោយលោកអមេឡងអូយសិបាំងមុំមុខតែតែមុខចឹងវិញបាទទេសុខចិត្តសម្រាប់ខ្លួនគួយក្បែរតោកបានគេមកសែនរឿងអូយតាមប៉ិតលេងសើចជាមួយទេអត់ខឹងណៃថ្ងៃសាលាសិល្បៈអេអូចូលចិត្តអូសម្លេងពីទូឯងហ្នឹងអូយក្នុងកែបងចូលចិត្តសិល្បៈជួយជិះសិល្បៈបងខឹងអត់ខឹងទេចឹងគិតថាយ៉ាងនេះគេជឿអីណៃបងឈ្មោះណៃឈ្មោះចិត្រាឈ្មោះអូឈ្មោះចិត្រារៀតចុះចិត្រាបងចិត្រាបងចិត្រាចូលសម្លេងគុនទីបងអត់ចេះទេបងអីនឹងអូនអូទៀតបាទចេះជ្រៀងអាយ៉ៃហ៎ចេះជ្រៀងអាយ៉ៃហ៎ចុះផ្នែកសិល្បៈអត់ទេអាយ៉ៃអត់ចេះខ្ញុំបរៀនបានបាទសគូព្រះសបអាយ៉ៃពេលខ្លាចបានគូព្រះខ្ញុំចង់សួរគាត់ទាំង3នាក់ថាអនាគតគាត់ចង់ធ្វើអីអញ្ចឹងចាបងទាំងអស់តាបាត់វិញហ៎ណ៎ណាមួយទៀតណ៎ណាញ៉ាំទៅទៅទៀតខ្ញុំការអីទៀតដេញនឹងព្រឹកអីមកហើយសំសួរគាត់ពីរនាក់ថាមែនមែនជួនកាលគោបំណងគាត់មែនមែនអត់មែនខាងនេះកំដងមែនខាងនេះសាច់លេងជក់ស្ដាយចឹងហើយអូតើអ្នកខាងហ្វៃរីអត់មានហេមានយំមិនមានសាច់លេងជក់ស្ដាយចឹងចឹងណាសំសួរគាត់ទាំងបីនាក់ព្រោះអីជួនកាលចំណងចំណោចិត្តខកគ្នាមិនចឹងឈរអត់ចិត្តនេះបងចាចំណងចំណោចិត្តហ่าឈរមកបងឈរអស់ហើយមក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 បងកាត់បងកណ្ដាលមកឈរនេះវិញមកព្រៀបធៀបមួយម៉ូតូគាត់ពីរនាក់រៀងស្មើគ្នាម៉ូតូអាសំសំស្រី2020នេះទីនទីនទីនគាត់អាឆាលីអាឆាលីនឹងចាក់ស្រីការទៀតហ៎អូយមួយគេហៅថាពោះសាឡាមួយគេហៅថាទៀបខ្មែងកងមួនចាយហ្នឹងហើយអឺចង់សួរគាត់ថា3នាក់ហ្នឹងណាគាត់ចំណងចំណោចិត្តគាត់ចង់បានរបៀបម៉េចពេលដែលអនាគតទៅណាចង់ខ្លាយទីអីចង់ខ្លាយគ្រូមួយគ្រូបរៀនអង់គ្លេសអង់គ្លេសឬបរៀនខ្មែរខេអរគុណទោះបីថាប្រាក់ខែតិចក៏ដោយចានក៏ដោយសំខាន់គឺគាត់ចង់ឲ្យកូនខ្មែរចេះច្រើនមិនចឹងណាចាជួយសង្គមមួយដែរឃើញនេះបងថាចង់បានអីដែរអូដល់ទូទាយហ្នឹងមកចង់ខ្លាយទីអីដែរចាស់អឺគាត់ទៅចង់ខ្លាយអីដែរខ្លាយចិត្តដូចដល់ឡាអូយបន្តែផ្ទៃល្អណាស់ខ្លាយចិត្តផ្ទៃល្អពូសុភីអាពូចង់ខឹងតែចង់ខ្លាយទីផ្ទៃដែរល្អបន្តែធ្វើអីចារកស៊ីអីចឹងប្រពន្ធបាទរកស៊ីធម្មតាបាទស៊ីបាយសាច់ក្រកសាច់អីចឹងអូតែមកជុំឯងបណ្ដោយបណ្ដោយមកជិះខ្ញុំទៀតមកថានេះឥឡូវគាត់ជុំឯងជិះអ្នកលក់មកថាស្ទើរជិះក្រក្របានគ្នាប្តីប្រពន្ធខ្ញុំការឲ្យណូណូខ្ញុំការឲ្យហើយឥឡូវគាត់ចង់ខ្លាយជិះអ្នកលក់គាត់ចង់ខ្លាយជិះគ្រូបង្រៀនបង្រៀនណាបងមិញចង់ខ្លាយជិះអី
សន្តិសុខធូមមើលសន្តិសុបាយមែនមកនៅពេលនេះចាំហើយជីអីអូយនិយាយធម្មតាមកនិយាយធម្មតាទៅបិទនិយាយសម្ដែងទួហើយចុះឡើយជីនិយាយធម្មតានិយាយធម្មតាមកឯងខ្លាចចង្អប់ខ្លាចអ្នករកស៊ីធម្មតាចង់ខ្លាចរកអ្នករកស៊ីធម្មតាបើតែស៊ីបាយអ្នករកស៊ីបងគេប្រកាសរឿងរយៈតាក់ណាឯនេះមកឲ្យបើឥឡូវធម្មតាបងអីតែញ៉ាំបងកោអូមកតខ្ញុំទឹកទុំចូលថ្មីគឺថាស៊ីឡើងដល់ឯងនេះចុះចុះហើយនៅបើឯងសលេងបើឯងយកយ៉ាងបងទីមកចូលអូខ្ញុំទៅយកអូយហេឡូមកដែរលោកមកដែរមកលួចយ៉ាងណាយកចូលហើយឡើយមកឲ្យបង300មរៀលទីណាមរៀលទេបងឡើយមកធ្វើតែឡើយធ្វើតែគ្រូបង្រៀនគ្រូបង្រៀនណាខ្ញុំសោះចាស់អើខ្ញុំសោះដែរអើណាយ៉ាងនឹងបរិបសាភីស្អីបងថាកុំអត់ចង់ធ្វើគ្រូមានសួរលោកណានិយាយតោះកុំអត់ព្រៀនតោះណែនាំសិស្សពីស្អីមកនេះគ្រូអីចូលសាលាសើចបិទភ្នែកចុះណានេះម៉ានណានេះម៉ានគ្រូវានេះម៉ានហើយតែចាំសិស្សគ្រូអឺគ្រូឲ្យទៅសិស្សចូលវិញណាសើចគ្រូបរៀនសើចទេមកឡើយបរិញ្ញបរិញ្ញបែបអីមួយថ្ងៃនឹងជួបសាសមកមើលសូគ្រូបាទអូយគ្រូសាលាណាលោកឥឡូវឲ្យប៉ិអ្នករ៉ូស៊ីវិញបាទរ៉ូស៊ីផ្នែកលក់បាទឧទាហរណ៍បងលក់ចង់និយាយថាប្រាក់អតិថិជន2ណាឧទាហរណ៍ថាខ្ញុំគាត់លក់រូបម៉ាឡាកាំងបាទម៉ាឡាកាំងមួយនេះណាហើយខ្ញុំអតិថិជនខ្ញុំអ្នកមកទិញឥឡូវណែនាំខ្ញុំឲ្យខ្ញុំឲ្យស្គាល់ពីអតិថិជនរូបម៉ាឡាកាំងនឹងថាម៉េចបានធ្វើឲ្យខ្ញុំទិញបងយករូបម៉ាឡាកាំងមកទៅអីហេបងឯងអ្នកលក់ខ្ញុំអ្នកទិញមកមានសួរបងបាទជាសួរនេះអីគេនេះអីគេការតារូបម៉ាឡាកាំងអូម៉ាឡាកាំងក៏យើងលើកដៃឲ្យអូបាទយកបាវិញបាទបាទបាទលើកដៃទៀតអូបាទអោនបាទបាទអូបាទអូនឹងលេងវិញឯងបាទបាទហើយយើងអាចប្រៃមកបាយទៅកាមេរ៉ាយើងរកបាយរកកាមេរ៉ាគេថតបាទបាទគេប្រមើលយើងក្នុងធ្វើឲ្យគេខ្ញុំអាចសួរបានខ្លះទេបងសួរបានអានេះអីគេនេះគេអានឹងឡាតែតអូបាទឡាតែតគេហៅក្បាលបាទអូខេក្បាលហ្នឹងហើយចាំថាដុំថ្មទៅតែគេរកតែតានិតហើយជិះនេះអីគេអានេះគេហៅថាអានេះឯងជីកងហេម៉ាឡាកាំងចេញគេវិញស៊ូគេវាមិនដឹងវាមិនដឹងមិនគួរភ្នែកអ្នកគេចង់ដឹងភ្នែកស្អីគេនាំចូលពីណាភ្នែកហ្នឹងភ្នែកដាក់បានមិនព្រមអើនេះភ្នែកបាទនេះចិញ្ចើមចិញ្ចើមអាស្អីគេបះអីហ្នឹងមីសយូនេះគេចង់ដឹងចឹងគេហៅរោមភ្នែករោមភ្នែកគេសុកលបឯងគាត់គ្រប់ហ្នឹងមីសភ្នែកតែខាងព្រៃដល់ខាងស្វាយនេះគេហៅអញ្ចឹងគេហៅអញ្ចឹងយើងមកលកាំងយើងក៏ចេះតបថាអញ្ចឹងអាហ្នឹងអីគេមីសមីសយូគាត់ជួយប្រាប់តតនេះផងបងអូនអានេះគេហៅមីសបាទលោកច្រឡំបាទអញ្ចឹងអូអានោះមីភ្នែកអានោះក្នុងភ្នែកនេះគេហៅអាចភ្នែកគេចេះតគេតមកគេមែនអានេះអីគេអានេះអាក្លិកនេះអីគេអានឹងចង្អោទឹកអូចង្អោទឹកអូយ
នៅស្រុកនោះគេហៅចង្អោតអឺហើយស្រុកគេគេចាប់បាក់ចឹងបងខុសស្អីនេះស្រុកខ្ញុំគេហៅកែមឃ្លៀកអូចាប់តែមកអោប្រើពាក្យកែមកអោតែចង្អោតទៅហ្នឹងបាទសួរសួរសួរតាមត្រូវបងចំមោះនេះចំមោះធំទៀតក៏កែធ្វើដាក់អាខ្ទង់លេខ1ដល់ហើយគូបើអត់និយាយក៏ដឹងថាធ្វើដែរសុំសុំសុំខ្ញុំអាចប្រវល់មកជុំបានទេបាទប្រវល់បានប្រវល់បានអូលោកចាំថាប៉ុណ្ណេះប៉ុណ្ណេះបាទនេះខ្ញុំគិតថាមានគេមកតែកាសស្រាតមើលស្អីគេប៉ោងប៉ោងនេះលោកបាទគូដាក់ខ្នើយចាំជិះគេអត់គេជិះផងមើលអីគេលោកអីគេអីគេអូមិននៅនឹងនោះចុះប្រហែលគេថាពុកស្បូវខ្ញុំប្រែសុំមិនទៅអូទឹកខ្វែខ្វាមួយទៀតអូបាទចេះអាចយកប្រាប់ប្រៃបានទេប្រាប់បានអាចរំអីបានទេរំស្លួយបានទេខ្ញុំអត់ជឿខ្ញុំចង់ឲ្យឃើញរំសាក់មួយរំបានទេពឹងពឹងពឹងបងមើលសិនខ្ញុំចង់ស្អើអេរៀងរើសមុខតិចចំណាអស់មិនរំជាមួយមើលមើលសុំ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 ពឹងអូយព្រះម្ចាស់ថ្លៃម្ចាស់អាយអើយលោកខ្ញុំទៅតែមើលច្បាស់ខ្ញុំមិនគួរណាមកជួបបងកន្លែងនេះទេបងពីបងខ្ញុំបងពីបងទៀតអូមកស្គាល់ខ្ញុំទីអីបងអីកូនឈ្មោះណាអត់ពីមុនណាបងអីឈ្មោះដេវីតអូដេវីតទៅដាក់ខ្មិចមកដាក់វិបលបងអីមានចាំខ្ញុំបងខ្ញុំបញ្ញពួរអូបញ្ញពួរទេគ្នាមានខ្ញុំតែឡាមានហូបតាមសុំកុំមកមកទៀតនេះបាញ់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 អឺសម្លេងជាធំឡខ្ញុំនិយាយដូចយ៉ាងទៅថាខ្ញុំជាម៉ូតូឬមួយលក្ខណៈខាងដែរជាម៉ូតូជាម៉ូតូណែនាំគេពីម៉ូតូនេះម៉ូតូម៉ាក់អីនេះខ្ញុំណែនាំគេពីម៉ាក់អីនេះអូយតាតាបងចាប់រាំជំរាបសួរបងបាទជំរាបសួរបាទហេគេដឹងសម្លេងទៀតហ៎សុខសប្បាយបងបាទសុខសប្បាយបងបាទនេះម៉ូតូម៉ាក់អីបងបាទម៉ូតូម៉ាក់ Viva Viva បងអូអានេះគូទាំងហៅហ៎បាទបាទនេះយើងចាក់អីគេចាក់សាំងឬក៏អីចាក់អីចាក់សាំងយើងហោះអូទៅជិះទៅហោះដែរបាទហោះបាទមកមកខ្ញុំបងបងសាក់ធាក់ហិបឆែឲ្យខ្ញុំលឺទីបងឡើងមកឡើងមកជិះតោបាទអេលោកម៉ាណាបងលោកម៉ាណាហ៎លោកម៉ាណែហ៎លោកម៉ាណែហីដែលលឿនណាលឿនម៉ូតូទៅសឹកសួរម៉ូតូអត់លោកម៉ាណែម៉ូតូទេម៉ូតូសបាយចេះនិយាយគេម៉ូតូថ្លៃតោមិនលក់សួរយោបល់ម៉ូតូសិនអត់យល់ម៉ូតូលក់នៅរីរុំអត់ចេះនិយាយទេតែម៉ូតូនៅនេះចេះនិយាយអូម៉ូតូនឹងចេះនិយាយហ៎អរគុណច្រើនបងប្រុសដែលនៅឥឡូវថ្ងៃនេះខ្ញុំក៏រំទីឲ្យលក់7ឆ្នាំមិនធំមកដាច់មកគ្រឿងហ្នឹងមកយ៉ាងយ៉ាងហ្នឹងឥឡូវបើស្អីលក់វិញហ្នឹងឯងជីអ្នកលក់វិញមើលស្អីអូតចឹងឥឡូវស្អីស្រីអស់លោកស្រីនេះកញ្ញាជីទីមត្រីបងប្អូនដែលមានចំណាប់អារម្មណ៍ចង់បានម៉ូតូទំនើបម៉ូតូថ្មីម៉ូតូដែលគេជិះឲ្យពីបិទម៉ូតូប្រដៃលេងម៉ូតូលេងប្រដៃម៉ូតូប្រភេទណាក៏ដោយខ្ញុំមាននៅទីនេះបងប្អូនមើលគ្រឿងក្នុងគ្រឿងមិនឡាស់មានខ្ចាត់គ្រប់គ្រាន់មានបងប៉ុន្តែអត់មានមញងទេទីយោតក៏អត់មានដែរនេះបោមកបោមកឯងបកកាយជីម៉ូតូហ៎ជីម៉ូតូបងឯងជួយជីម៉ូតូមកអីបងអាដូបអ
โอเคตาញុំញុំញុំឧទាហរណ៍ស្វាយធ្វើជាម៉ូតូហ่าឥឡូវឧទាហរណ៍ថានេះម៉ូតូតាវ៉ៃឡើងម៉ូតូតាឡើងទៅផលឡើងហ่าយ៉ាអូយ៉ាម៉ូតូអាដុកកាតាអាដុកមិនណាយ៉ាបួកកាន់ទៅមិនដឹងបងប្អូនធាក់ចង់និយាយមុខមាត់អត់ដែរទេអាដែរខូចអីចង់និយាយថាមុខមុខមាត់ស្អាតបាតទៅអញ្ចឹងមកអត់ដែរទេពិសាកុំប្រកាន់បងប្អូនអញ្ចឹងអត់មានអីសោះទៅចេះដែរទៅតែមិនប្រកុំប្រកាន់ឯងទៀតតែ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 អូមកនៅអរ៉ៃនិយាយតែអញ្ចឹងអញ្ចឹងមកគេថាម៉ូតូគេចេះនិយាយហ่าចូលអញក៏មិនមកមកគ្នាអញ្ចឹងតែនិយាយទៅអីអូទៀតតែតែឡានឡានតាបងបងខ្លះកាន់ឆៅអត់ទេធ្វើអត់ទេធ្វើសិលីម៉ូតូផងខ្ញុំម៉ូតូអាដុកតាចាចាចាបោះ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 បួនពីចូលទឹកអើដល់ពីចូលម៉ូតូឆ្លងទឹកមិនពីចូលទឹកបោះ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 បទៅបាបគាត់ឡើយចេះចង់សួរចេះបងណាប៉ែមុំបរោនេះវិញកូនកន្លះកូនកំមុំថ្ងៃនេះអេចត់មកទៅបីណាមកមកទៅបីណាមកទៅបីវិញនេះមកទៅបីណាបងអូនបាទបាទណែកូនកន្លះកូនកំមុំថ្ងៃនេះត្រូវយកអ្វីនឹងបងដែរបាទនិយាយធម្មតាមកបងធម្មតាមកនិយាយធម្មតាកូនកន្លះកូនទៅយកអីបងដែរបាទជិះបងបងខ្ញុំសុំសួរមួយម៉ាត់បងឯងធ្លាប់ចូលការអូខេបងញ៉ាំឃើញវាយជួយចិត្តជីវិតអីបាត់សែកសែកឥឡូវបាញ់ជាបាត់សែកវិញត្រាទីឥឡូវបាត់សែកខ្ញុំចំណងជាបាត់អីបាត់អីគេភ្នំភ្នំអាបាត់ភ្នំគេជាឥឡូវមើលសុំសលេងទៅគេជិះប្រឡងមកបាត់ភ្នំទូទៅគេជិះជិះភ្នំអើយមែនទេបងភ្នំអើយស្រីឆ្លើយមែនទេមើលគាត់ជិះមិនអត់ធ្វើមិនដល់កប់ទៅនេះទៅដូចណោអើយធ្នូមកសំខាន់សំខាន់សំខាន់បាត់ធ្នូសម្បត្តិរបស់បងស្រីមកគ្នាក៏បានដែរមកមួយពីបាច់ចាក់ដល់ជួបគាត់មកហើយសូមបងត្រមស្អាតបងអត់ត្រមស្អាតទៅនេះបាទត្រមស្អាតបាទបាទនេះប្រោបាទធ្នូអើយធ្នូស្លាធ្នូអើយបងបាយបងទៅកុំឲ្យគេបាក់ហូបបាយតោះបានទេបងហូបបាយណាជូនពកូនកន្លះកូនមុំផលថែអាទិពីពីណាអន្តាជូនពម៉េចអីអត់គាត់ជូនពនឹកអីជូនពនឹងតោះបាទខ្ញុំលើកដៃជាព្រះគាត់ផងជូនពអីតោះបាទសូមជូនពបងតាពីអត់ទេអត់ចង់បានសលេងអញ្ចឹងសលេងដើមហើយសូមជូនពសេចក្ដីណាយើងមុនមកតែយើងក៏មិនបាច់ធ្វើប្រឹងតោះចឹងតុងមិនចេះតុងទេធ្វើសម្លេងយើងស៊ីនមកមិនកាច់តុងទេមិនកាច់ទេប្រឹងបាទសូមជូនពម៉េចអីនោមធម្មតាតោះបាទសូមជូនពរបងតាពីឲ្យជួបតែសេចក្តីសុខហើយនឹងអុកស៊ីទូទានមានបានហើយឆាប់មានបើគាត់ផងបាទអរគុណច្រើនបើនេះបែកកដាលបាទសូមជូនសុខបងតាពីបាទថ្ងៃនេះជាពិធីមង្គលការរបស់បងតាពីហើយក៏ខ្ញុំបានសូមជូនពរឲ្យបងតាពីណាអ្នកឲ្យពរឲ្យពរឲ្យដូចផ្លែឈើយកដូចផ្លែឈើទៅបាទបានទៅរួចឲ្យបែបបែបទៅអាគេឡៃឲ្យពោះឲ្យលួយផ្លែឈើនេះមើលបងប្អូនមើលយ៉ាងចឹងហ្នឹងប្លាញ់ផងមកមកស្អាតបាត់ឲ្យលួយផ្លែឈើគេក្នុងការអត់យកហ៎យ៉ាងយ៉ាងហ្នឹងពោះឲ្យពោះនេះទុកវិញហ่าមកបងលះដាក់ចុះវិញអូយើងទិញតាមហ្នឹងហ៎
ទៅឲ្យពើកូនកន្លះកូនកំមថតប៉ុណ្ណាយ៉ាមើលគេផុសដឹងហ្នឹងថតបងប្អូនមើលយ៉ាងហ្នឹងណាបាទមើលហើយនេះបាទហីចាំមួយមួយជុំសងដាក់មកទាំងកុយស្រួមមានតែគ្នាខំយើងឲ្យគ្នាបីបួនផ្លែហូបទៅអូនណាអីយ៉ាណាស់ចាក់ហូបទឹកសិនណាបាទអរគុណចាស់បងប្រុសបងស្រីបានអញ្ជើញទៅចុះអរគុណបាទទៅជួយកន្លែងវិញចុះណាអូបងស្រីណាស្រីបងសោះណាអញ្ជើញអរគុណណាអត់ប្រកាន់ទេណោះលេងសើចសប្បាយទេណោះបាទទៅគុយវិញចុះបាទឡាអរគុណចាស់បងសូមបងសុខសប្បាយបាទអរគុណណាស់ហើយថ្ងៃនេះថ្ងៃជួបថ្ងៃជ័យបាទថ្ងៃជ័យវាល្អហើយយើងខ្ញុំក៏ចង់សុំឲ្យគឺសូមសំឡេងលោកប៉ាអ្នកម៉ាក់បាទឲ្យពរកូនជាដំបងបាទសូមលោកប៉ាកូនកន្លោះមកអញ្ជើញឲ្យពរកូនមកម៉ាក់ទៅណាប៉ាណាបាទចាំលឺសំឡេងប៉ាបកាយឲ្យពរអងណៃចិត្តពីទៅប៉ាជូនពរឲ្យខ្ញុំផងប៉ាពីអ្នកខ្ញុំនេះប៉ាចុកយើងនឹងស្អីដែរមួយខ្ញុំចូលទៅអត់ដាច់លោកមកហុកដាច់ទូសាច់ប្រក់ដាច់ឆាប់បានមានកូនស្រីខ្ញុំតាមណាប៉ោយទាំងយប់ទាំងថ្ងៃតែមិនបានសោះបាទឡើងសុំមីក្រូទៅអ្នកម៉ាក់ខាងស្រីផៃផ្កាយយីខ្ញុំមើលតែម៉ាក់ផ្កាយយីបាទលោករីមើលទៅកូនលោករីបាទសុំពើឲ្យកូនប្រុសកូនស្រីតិចម៉ាក់ម៉ាក់បាទពើកូនប្រុសកូនស្រីគាត់សិនបាទពីកូនកាកូនប្រុសកូនស្រីយើងខ្ញុំពីរហើយអ្នកប៉ាសូមជូនពរកូនស្រីសូមកូនស្រីមានអីសុខអ្នកបងមានប្រែសូមជួយជ័យគុភារកិច្ចការងារជូនពរកូនជាខ្លាំងបាទរីប៉ាសូមមួយម៉ាត់ដែរប៉ាអត់ចេះនិយាយប៉ាណាសូមកូនម៉ាត់ទៅថាម៉ាត់ក្បាត់ជោគជ័យចប់មិនបាច់បាទសូមជូនពរកូនមកទីសូមពរកូនជួយខ្ញុំអរគុណជ័យស៊ីមកបាទអរគុណចា៎បាទសាធុបាទហើយយើងខ្ញុំទៅបែកដល់ទៀតមិនស្អីទេអាបែកឆ្លងកែបបាទអរគុណចា៎ហើយក៏អរគុណដល់លោកឪពុកអ្នកម្ដាយលោកយាយលោកតាពុកម៉ែពុកមីងបងប្អូនទាំងអស់ព្រមទាំងសមាជិកខ្លួនទាំងពីរនិងកូនកំដរទាំងសង្ឃាផងដែរចា៎អរគុណច្រើនបាទយើងសូមប្រសិទ្ធពរជ័យបបោសួស្ដីស្រីមហាប្រសាកាត់មានដល់ពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ជាពិសេសកូនកលាស់កូនកំមនៅក្នុងថ្ងៃនេះសូមឲ្យជួបប្រទេសតែសេចក្តីសុខរកស្ទួទានមានបានចាត្រឡប់ទៅកាន់ទីចិត្តទីឆ្ងាយប្រកបទៅដោយសុខភាពហើយក៏សូមខន្តីអភ័យទោសដល់ពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បើសិនជាមានកំហុសឆ្គងកើតឡើងដោយអចេតនារវាងយើងទាំងពីរចាខន្តីអភ័យទោសផងព្រោះគោលបំណងគ្រាន់តែចង់ឲ្យពុកម៉ែបងប្អូនបានសើចបានសប្បាយក្នុងថ្ងៃមង្គលតែប៉ុណ្ណោះចាសូមអរគុណបាទងាប់អត់មានមកឲ្យពរពុកកលាស់កូនកំមទេពូនឹងព្រៃបាទគុណច្រើនបាទហើយខ្ញុំបាទខ្ញុំសូមជូនបងប្អូនរបស់គ្នាសូមសម្ដែងរបស់គ្នាបាទទឹកអបសរអូនមីក្រូនេះវិញនោះអេកូពេកបាទជាស្ដាយបាទទឹកអបសរអូនអញ្ចឹងអូនលើកដៃចុះបងប៊ូមសួររកកន្លែងក្រាស់ប្រាក់ដើម្បីយកទៅជូនលោកភូបាឡាមហាសម្បត្តិកសបកសរីកូនប្រុសស្រីនោះថ្ងៃអាពាហ៍ពិពាហ៍នៅអូនណាបាទសូមបាទទៅពីអ្នកកសុំបួងសួងដល់សកលទេសាទេវតាលើកដៃបួងសួងកាណាកសុំឲ្យកំិតកោកាយកតាមិប្រាក់វត្ថុមានលក្ខមកដល់តារាបានដូចសក្តីប្រាថ្នាបាទ
ទឹកអសរអូនដោយសារតែកូនលោកទាំងពីរបានពិតជាគូព្រេងពីអតីតជាតិមែនបាទឥឡូវក៏យើងប្រាថ្នាព្រាមវត្ថុទឹកទាំងអស់នេះក៏មកដល់អូនព្រាមនេះហើយគឺកំបិតកោកែកន្ត្រៃមាសក្រាស់ប្រាក់កញ្ចក់ឆ្លោះអង្គបងណាឥឡូវយើងអញ្ជើញលោកអម្ចាស់មើលតើគាត់អនុញ្ញាតឲ្យយើងជួបលោកភពបាឡាមហាសម្បត្តិទេម្ចាស់អូនបាទជម្រាបសួរលោកអម្ចាស់បាទបាទអូនអញ្ជើញមកហើយបាទបាទអូស្អាតណាស់បាទអាវមាសក្បិនមាសលើអាវសិតតែមាសបាទបាទសូមឲ្យបងពេលនេះជូនលោកផល្លានាសម្បត្តិតែម្ដងទៀតបាទអរគុណច្រើនបាទជូនខាងណាមុនខាងប្រុសមុនខាងស្រីមុនស្រីទៀតខាងស្រីមុនមកណាបាទបាទសូមជូនពេញបាទមើលទៅកាមេរ៉ាបាទមកបាទសូមជូនពរលោកអាម៉ាសរទាំងសងខាងពុកម៉ែបងប្អូនទាំងអស់កូនកលាស់កូនកុំសូមជួយពុទ្ធពរថាគុណបការយុវណ្ណសខាពលៈកំបីគ្នាគ្នាឡើយជ័យអងជ័យសួងសួងសកងសកាត់សកកូនប្រុសលោកអាម៉ាបច្ចុប្បន្នមកនៅស្រីស្រីកែប្រកាសប្រាក់ម៉ែណងមែនមិនបានជាបន្ទាល់សាធុសាធុសាបាទជ័យអងជ័យសួងសួងសកងសកកាត់សកកូនប្រុសកូនទៅជុំរៀបបាទបច្ចុប្បន្នមកនៅស្រីស្រីកែមានកាប្រាក់មែនណងមែនមិនមែនបានជាបន្ទាល់សូមជម្រាបខាងស្រីបាទក្រុមជួយដល់កាត់មុនបាទសូមក្រុមជួយបាទហើយអញ្ជើញអាដាមលោកជំទាវព្រះគិតរបស់បានអញ្ជើញចូលរួមបាទកាត់សកបង្កក់ស្រីកូនប្រុសកូនស្រីបាទថ្ងៃនេះក៏មានការអញ្ជើញចូលរួមបាទពីពុកម៉ែបងប្អូនមកច្រើនបាទអរគុណច្រើនបាទគុណកន្លងគុណបាទសូមរៀបចំជួបទូទាជួបលោកអាចារ្យបាទគុណច្រើនបាទបាទអរគុណទាំងទាំងបាទសូមអរគុណបាទអរគុណប្រេងបាទបាទសូមគ្រប់អញ្ជើញលោកគុកអ្នកម្ដាយខាងខ្លួនរបស់មកលោកឡើងកាត់សក់មុនទៀតសូមអរគុណ